ទោះបីរាជរដ្ឋាភិបាលផ្អាកប្រពៃណីបុណ្យអុំទូកថ្នាក់ជាតិតែនយោជិនៅតែទទួលបានថ្ងៃឈប់សម្រាក3ថ្ងៃដដែលក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈប្រាប់ឲ្យម្ចាស់សហគ្រាសត្រូវអនុញ្ញាតឲ្យកម្មករនយោជិតទាំងអស់របស់ខ្លួនឈប់សម្រាកដោយមានប្រាក់ឈ្នួលអ្នកឱកាសពេលរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះប្រាក់ខែអអំមុខខាងមុខនេះក្នុងរយៈពេល3ថ្ងៃពលគឺចាប់ពីថ្ងៃទី7ទី8និង
ក្រសួងការងារបានសង្កត់ធ្ងន់ថាកម្មករនិយោជិតទាំងអស់ព្រមគ្នានឹងពេលតែមួយនោះនាំឲ្យខូចប្រយោជន៍ដល់សាធារណជនឬក៏ធ្វើឲ្យខូចដំណើរការរបស់រោងចក្រសហគ្រាសនោះម្ចាស់ឬនាយករោងចក្រសហគ្រាសត្រូវរៀបចំបែងចែកឲ្យកម្មករនិយោជិតបានឈប់សម្រាកទៅតាមថ្ងៃបុណ្យនីមួយៗដោយផ្លាស់វេនគ្នាក្រសួងការងារបានសង្កត់ធ្ងន់ថាកម្មករនិយោជិតដែលធ្វើការថ្ងៃឈប់រៀនពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះប្រាក់ខែ
Đấy, trình tức mến tí. Nhi nè, tức trở lại freshy. You make me feel so cool. Fresh, fresh, freshy. Chẳng trở sài, trở chạy chất. Freshy winter melon. Refreshingly cools.